ទីបំផុតវៀតណាមចាត់វិធានការក្តៅចំពោះអ្នកផលិតឬជួញដូរអាហារគីមីនិងកខ្វក់បើចាប់បាននឹងជាប់គុករហូតដល់20ឆ្នាំជនណាដែលផលិតឬជួញដូរអាហារកខ្វក់ឬក៏មានសារធាតុគីមីហាមឃាត់លើកំណត់ក្នុងចំណីអាហារអាចនឹងត្រូវប្រឈមមុខជាប់ពន្ធនាគាររហូតដល់20ឆ្នាំនៅក្នុងប្រទេសវៀតណាមនេះបើតាមប្រព័ន្ធផ្សព្វផ្សាយវៀតណាមដកស្រង់ដោយទីភ្នាក់ងារសារព័ត៌មានចិនស៊ិនហួរនៅរសៀលថ្ងៃអង្គារទី2ខែមករាឆ្នាំ2018យោងតាមសារព័ត៌មានវៀតណាមតេនប៉ុងអនុលោមតាមការធ្វើវិសោធនកម្មច្បាប់ព្រហ្មទណ្ឌថ្មីដែលបានចូលជាធរមានកាលពីថ្ងៃទី1ខែមករាជនណាក៏ដោយដែលបានផលិតឬជួញដូរចំណីអាហារកខ្វក់អាចនឹងត្រូវកាត់ទោសឲ្យជាប់ពន្ធនាគារពី1ឆ្នាំទៅ15ឆ្នាំនិងពិន័យជាប្រាក់2200ដល់ $83,800 ដុល្លារសម្រាប់ទោសស្រាលចំណែកឯទោសធ្ងន់អាចប្រឈមមុខជាប់ពន្ធនាគារពី12ឆ្នាំរហូតដល់20ឆ្នាំហើយទោសព្រហ្មទណ្ឌកម្រិតធ្ងន់នេះនឹងត្រូវអនុវត្តក្នុងករណីអាហារមានជាតិពុលធ្ងន់ធ្ងរដែលបណ្ដាលឲ្យមនុស្ស200នាក់ធ្លាក់ខ្លួនឈឺឬសម្លាប់មនុស្ស3នាក់ឬក៏មានប្រើប្រាស់សារធាតុហាមឃាត់ក្នុងចំណីអាហារលើសកំណត់ក៏បញ្ជាក់ថាបើតាមក្រសួងសុខាភិបាលវៀតណាមមានករណីពុលអាហារចំនួន111លើកនិងបណ្ដាលឲ្យមនុស្ស3352នាក់ធ្លាក់ខ្លួនឈឺហើយ22នាក់ស្លាប់កាលពីឆ្នាំ2017ដោយឡែកនៅឆ្នាំ2016ការពុលចំណីអាហារកខ្វក់នៅក្នុងសារធាតុគីមីលើសកំណត់មានចំនួន129ករណីនិងមនុស្ស4127នាក់រងផលប៉ះពាល់រីឯ12នាក់ទៀតបានបាត់បង់ជីវិតឧបត្ថម្ភធំដោយ website កំសាន្ត188asia.com សេហូមតិចណូឡូជីអ្នកឯកទេសផ្នែកកាមេរ៉ាសុវត្ថិភាពតាមរថយន្តគេហដ្ឋាននិងការិយាល័យ